សួស្តីអ្នកទាំងអស់គ្នាខ្ញុំចំលេងស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Camo Report ថ្ងៃនេះខ្ញុំមានមៃក្រូហ្វូនមួយចង់បង្ហាញជូនអ្នកទាំងអស់គ្នាជាមៃក្រូហ្វូនប្រភេទឥតខ្សែមានតម្លៃសមរម្យមួយនៅលើទីផ្សារវាត្រូវជាម៉ាកសញ្ញា FDUF Model C01 តម្លៃ $50ងាយស្រួលក្នុងការប្រើប្រាស់អាចភ្ជាប់ជាមួយនឹងកាមេរ៉ា Sony ថតក៏បានទូរស័ព្ទ Smartphone ក៏បានកុំព្យូទ័រក៏បានតាមរយៈរន្ធកាស 3.5 mm នេះសម្រាប់សំឡេងខ្ញុំនិយាយផ្ទាល់នេះគឺស្រូបចេញពីមៃក្រូហ្វូននឹងផ្ទាល់តែម្ដងអញ្ចឹងអ្នកទាំងគ្នាក៏អាចស្ដាប់បានដឹងពីគុណភាពសម្លេងរបស់វាដូចគ្នាសម្រាប់ខ្ញុំគុណភាពសម្លេងប៉ុណ្ណេះអាចទទួលយកបានសមទៅនឹងតម្លៃរបស់វាល្មមហើយវាក៏មានមុខងារជួយកាត់បន្ថយសម្លេងរំខានមកឲ្យស្ដាប់ដូចគ្នាសម្រាប់របស់នៅក្នុងប្រអប់វិញយើងទទួលបានដុំ receiver ទទួលសម្លេង1ដុំ microphone ស្រូបសម្លេង1ខ្សែ 3.5 mm ចំនួន2មួយសម្រាប់ប្រើជាមួយនឹងកាមេរ៉ា Sony Thot មួយទៀតសម្រាប់ប្រើជាមួយនឹងទូរស័ព្ទបើតាមការខ្ញុំតេស្តឃើញថា iPhone វាដំណើរការស្គាល់គ្នាបានល្អជាងរីឯទូរស័ព្ទប្រភេទ Android វិញភាគច្រើនវាដោតអត់ស្គាល់គ្នានោះទេអញ្ចឹងនេះជាចំណុចដែលអ្នកប្រើ Android ត្រូវដឹងជាមុនដោយសម្រាប់របស់នៅក្នុងប្រអប់ផ្សេងៗទៀតមានដូចជាខ្សែ USB A ទៅ USB C ចែកគ្នាចំនួន2សម្រាប់ការបញ្ចូលថ្មឲ្យដុំទាំង2នៅក្នុងពេលតែមួយបានតែម្ដងនិងក្រៅពីនេះក្រុមហ៊ុនក៏មានផ្ដល់ជូននៅរោមសម្រាប់ជំនួយទប់សម្លេងបន្ថែមទៀតទុកប្រើនៅកន្លែងដែលមានខ្យល់រំខានច្រើនផងដែរទៅលើអត្ថប្រយោជន៍របស់ microphone នោះគឺថាយើងអាចយកវាមកស្រូបសម្លេងនៅពេលដែលយើងនិយាយមុខកាមេរ៉ាដូចខ្ញុំនេះទុកថត vlog ឬក៏ទុកថតវីដេអូខ្លីៗទុកបង្ហោះនៅលើបណ្ដាញសង្គមជាដើមរួចយើងនឹងទទួលបានសម្លេងច្បាស់មួយជាងការប្រើ microphone ចេញពីឧបករណ៍ថតផ្ទាល់នឹងដែរដូចទៅនឹង microphone ឥតខ្សែដូចតែទៀតដែរយើងគ្រាន់តែចុចបើកដុំទាំងពីររបស់វានេះនោះពួកវានឹងតភ្ជាប់គ្នាដោយស្វ័យប្រវត្តិជាស្រេចហើយជាមួយនឹង model មួយនេះយើងអាចប្រើជាប់បានរយៈពេលសរុបដល់ទៅខ្ទង់3ម៉ោងអាចប្រើបានយូរដែរទើបតម្រូវឲ្យបញ្ចូលថ្មម្ដងទៀតអញ្ចឹងឥឡូវខ្ញុំនឹងប្រាប់ពីកន្លែងដែលធ្វើឲ្យ microphone មួយនេះអាចលក់នៅក្នុងតម្លៃសមរម្យបានដោយចំណុចដំបូងស្ថិតត្រង់ថាវាមិនមានបន្ទះអេក្រង់នោះទេដូច្នេះទាំងពេលតភ្ជាប់ជាមួយគ្នាហើយក៏ដូចជាពេលចិតអស់ថ្មគឺវានឹងលោតភ្លើងសញ្ញាប្រាប់ដូចគ្នាទាំងអស់មួយទៀតសម្រាប់ការចាប់សម្លេងចេញពីនេះជាមួយនឹងម៉ាស៊ីនថតវានឹងចាប់បានតែ channel មួយខាងប៉ុណ្ណោះដូច្នេះនៅក្នុងកម្មវិធីកាត់តវីដេអូយើងត្រូវចូលទៅកំណត់សម្លេងរបស់វាទៅជាប្រភេទ Duo Mono ដើម្បីអាចលើសម្លេងទាំងសងខាងវិញបានប៉ុន្តែសម្រាប់ពេលប្រើជាមួយនឹងទូរស័ព្ទដូចជាទូរស័ព្ទ iPhone គឺយើងអាចលើសម្លេងបានទាំងសងខាងហើយស្រាប់មិនចាំបាច់ចូលទៅសេរីបន្ថែមនោះទេអូខេឥឡូវយើងបដូរពី Studio មកទីតាំងខាងក្រៅវិញម្ដងហើយឥឡូវនេះខ្ញុំភ្ជាប់វាជាមួយនឹង iPhone ផ្ទាល់ថតចេញពី iPhone ផ្ទាល់តើអ្នកទាំងគ្នាយល់យ៉ាងណាដែរសម្រាប់សម្លេងប៉ុណ្ណឹងចំណុចដែរសម្រាប់ពេលណាដែលត្រូវការនិយាយមនុស្ស2នាក់ក្នុងពេលតែមួយដូចវីដេអូប្រភេទ podcast interview និយាយឆ្លងឆ្លើយគ្នាភ្លាមៗយើងអាចរកមើល model C02 នេះវិញបានមានតម្លៃ $70ដោយវាមានដុំស្រូបសម្លេងចំនួន2មកស្រាប់តែម្ដងចុះអ្នកទាំងគ្នាវិញយកយ៉ាងណាដែរសម្រាប់គុណភាពសម្លេងប៉ុណ្នេះសម្រាប់តម្លៃខ្លួនប៉ុណ្នេះហើយបើមានចំណាប់អារម្មណ៍លើ microphone មួយនេះអាចតំណាក់តំណងទៅកាន់តាមមកបានឬក៏មកលេងតាមមកដោយផ្ទាល់ក៏បានដោយ microphone ទាំងអស់នេះរួមមាន model C01 តម្លៃ $50សម្រាប់ប្រើប្រាស់ជាមួយមនុស្សម្នាក់និង model C02 តម្លៃ $70សម្រាប់ប្រើប្រាស់ជាមួយនឹងមនុស្ស2នាក់ក៏អរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅក្នុងវីដេអូថ្មីៗខាងមុខទៀត